បាទជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាជាទៅថ្ងៃហ្នឹងមានរឿងហេតុច្រើនចង់នេះដូចជាយើងនិយាយពីអាស្ដេចចោលសៀមនេះមួយហើយទៅតាណាចង្រៃទៅនឹងមែនតែពុកម៉ែបងប្អូនទាំងអស់គ្នាគិតដូចខ្ញុំអត់បើវានៅក្នុងប្រទេសវាបើមិនជួយដីទេបើមិនពិធីនេះអឺគេថាពធនេះស្រូបឬទឹកចំនួនបើមិនចឹងទេភ្លើងឆេះភ្លើងអីចឹងទៅពុកម៉ែបងប្អូនឥឡូវមិនធំភ្លើងឆេះនៅក្នុងប្រទេសវាទេវាចង្រៃទៅដល់ប្រទេសគេទៅដល់ស្រុកចិនភ្លាម ភ្លើងឆេះដល់ប្រាសាទដល់ល្បីរបស់ស្រុកចិនដែលមានអាយុកាលជាង1500ឆ្នាំមកអានេះក៏ចូលទឹកដីណាចង្ងាយទឹកដីហ្នឹងហើយបើវានៅក្នុងទឹកដីវាវាឆ្លៀនពៀនវាក៏មានគំនិតចោលពុកម៉ែបងប្អូនទាំងអស់គ្នាតាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមមកវាអានឹងពូជចោលហ្មងបើនិយាយទៅពួកវាពីកលសម្ព័ន្ធរបស់ចិនដល់ចោលពេលអញ្ចឹងវាពិបាកដែរវាអត់មានទឹកដីវាយកទៅដីគេពុកម៉ែបងប្អូនសំបីតថ្ងៃហ្នឹងវាទៅដល់ស្រុកចិនអានឹងកម្មតនហនឯពុកម៉ែបងប្អូនទាំងអស់គ្នាកាលពីវានៅក្នុងប្រទេសបើមិនជួយអាគារទេអាគារធំធំបើមិនជួយអាលំអញ្ចឹងទេពធនេះស្រូបអញ្ចឹងទៅហើយថ្ងៃហ្នឹងក៏ទឹកទឹកចំនួនអាបាក់ទំនប់ផាយាស្អីគេចូលអាឯកាទីក្រុងថេបរបស់វាប្រទេសសៀមហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាហើយវាវាចេញពីប្រទេសវាទឹកចំនួនចូលប្រទេសវាដល់ពេលវាទៅដល់ប្រទេសចិនភ្លើងឆេះប្រាសាទដល់ពុកម៉ែបងប្អូនទាំងគ្នាឃើញភ្លើងឆេះឆេះឡើងអស់អាលីងមកសតនេះមកឲ្យទៅខាងស្រុកគេភ្ញាក់ផ្អើលឡើងចំហើយហើយស្រុកចិនគេជឿហុងស៊ុយណាពុកម៉ែបងប្អូនទាំងគ្នាហើយនេះគឺជាមនុស្សចង្រៃនៅលើលោកមកពូជពូជថាចង្រៃនៅលើលោកតែម្ដងតាំងពីនៅក្នុងស្រុកវាឥឡូវវាចេញទៅដល់ក្រៅស្រុកឯងនៅចង្រៃដល់ប្រទេសគេទៀតពូចៅអាពូអាឃ្លានទឹកដីគេអាគ្មានភាពជាមនុស្សហើយម្សិលមិញក៏អញ្ចឹងទៀតវាបំផ្លាញឬក៏វាវាយប្រហារបាញ់ប្រហារមកលើទឹកដីកម្ពុជាឲ្យមានអ្នករបួសនៅភូមិបៃច័ន្ទរបស់យើងហ្នឹងមានអ្នករបួសផងមានអ្នកពាក់លីផងគិតទៅពួកវានេះសន្តានចោលពីដូនតាវាមកមកបងប្អូនទាំងអស់គ្នាចឹងអានេះកម្មតនហហ្នឹងមិនចាំបាច់ជាតិក្រោយចាំបាច់អីទេចឹងសូមឲ្យឯងអាលីឆាប់ឆាប់ទៅពួកអាពូចោលសៀមអើយពួកឯងគ្មានសន្តានជាមនុស្សទេពួកអាពូឆ្កែនេះសំដីនិយាយបាត់ដៃខ្នងដៃគ្មានភាពសច្ចៈអីទេហើយអាណាគប់ខិតជាមួយចោលពូជទៅជាមួយចោលទាំងអស់គ្នាសូមនិយាយអក្រក់អស្រួលបន្តិចចុះពុកម៉ែបងប្អូនទាំងគ្នាហើយសង្ឃឹមថាបងប្អូនខ្មែរមួយចំនួនបងប្អូនយើងមួយចំនួននិយាយទាំងអស់ឯងអ្នកដែលចូលចិត្តគាំទ្រផលិតផលចោលមើលងាកមើលផងម្សិលមិញអីនេះសិតតែត្រូវអស់ហើយអញ្ចឹងមើលពិចារណាឡើងវិញពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលផលផលិតផលចោលពិចារណាឡើងវិញគាំទ្រទៀតទេមើលវាចង្រៃយ៉ាងហ្នឹងវាបំផ្លាញទឹកដីរបស់យើងនេះអានេះនិយាយទៅបងវាចង្រៃនៅលើលោកមកវាទៅណាចង្រៃហ្នឹងវានៅក្នុងប្រទេសវាវាពរៀនពូជសាសន៍កូនចៅវាឲ្យចេះឆ្លៀនពៀនគេហើយអាលាយសឹងគ្រប់កន្លែងអស់ហើយកន្លែងណាក៏មានទឹកជំនន់កន្លែងណាក៏គ្រោះធម្មជាតិដែរហើយមិនអញ្ចឹងទេវាទៅដល់ស្រុកគេហើយវានៅបំផ្លាញទៅដល់ស្រុកគេទៀតចង្រៃដល់ស្រុកគេទៀតពុកម៉ែបងប្អូនដល់គ្នាបាទអរគុណច្រើនពុកម៉ែបងប្អូន។